សូមគោរពនឹងជម្រាបសួរទូរទស្សនិកជនដែលនិយមតាមដានទស្សនាការផ្សាយទូរទស្សន៍ Fresh News ជាទីមេត្រីខណៈពេលនេះខ្ញុំបាទពិសិដ្ឋនឹងក្រុមការងារផ្សាយផ្ទាល់របស់ទូរទស្សន៍ Fresh News បានធ្វើការផ្សាយផ្ទាល់ចេញពីសន្តាគារសុខាភ្នំពេញដែលជាទីកន្លែងកម្ពុជាយើងធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី55និងកិច្ចប្រជុំពាក់ព័ន្ធបាទនៅក្នុងថ្ងៃទី3ខែសីហាឆ្នាំ2022នេះវេលាម៉ោង5អាដាមគង់ភោគដែលជារដ្ឋលេខាធិការក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃកម្ពុជាហើយអាដាមជាអ្នកនាំពាក្យផ្លូវការនៃកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី55និងកិច្ចប្រជុំពាក់ព័ន្ធនិងធ្វើសន្និសីទសារព័ត៌មានសង្ខេបបាទពីលទ្ធផលមួយចំនួននៃកិច្ចប្រជុំដែលបានធ្វើឡើងនៅថ្ងៃនេះគួររំលឹកថាក្រោយពីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាអញ្ជើញជាអធិបតីនៅព្រឹកមិញនេះដើម្បីបើកបាទជាផ្លូវការកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី55និងកិច្ចប្រជុំពាក់ព័ន្ធគឺមានកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីការបរទេសសំខាន់ចំនួន4មានជាអាចនោះគឺកិច្ចប្រជុំទី1គឺកិច្ចប្រជុំពេញអង្គបាទរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី55បន្ទាប់មកមានជំនួបអាហារថ្ងៃត្រង់បាទសម្រាប់រដ្ឋមន្ត្រីការបរទេសអាស៊ានហើយក៏មានជំនួបបាទកិច្ចប្រជុំចង្អៀតបាទរដ្ឋមន្ត្រីការបរទេសអាស៊ានហើយចុងក្រោយគឺមានជំនួបត្រីភាគីរវាងកម្ពុជាយើងទូគីនិងអគ្គលេខាធិការដ្ឋានអាស៊ានទូរទស្សនិកជនគួរជម្រាបផងដែរថាកម្ពុជាយើងក្នុងនាមជាប្រធានអាស៊ានបាននឹងកំពុងធ្វើជាម្ចាស់ផ្ទះបាទដើម្បីរៀបចំកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី55និងកិច្ចប្រជុំពាក់ព័ន្ធចាប់ពីថ្ងៃទី28បាទខែកក្កដាឆ្នាំ2022រហូតដល់ថ្ងៃទី5ខែសីហាឆ្នាំ2022ខាងមុខនេះហើយគួរជម្រាបដែរថាមីយ៉ាន់ម៉ាមិនមានវត្តមានទេរដ្ឋមន្ត្រីការបរទេសមីយ៉ាន់ម៉ាមិនមានវត្តមានទេដោយសារតែគាត់បានពិហិកម្មចូលរួមនោះក៏ដោយសារតែអាស៊ានទាមទារឲ្យគាត់បាទបញ្ជូនបុគ្គលដែលស្ថិតនៅក្នុងកម្រិតមិនមែននយោបាយមកចូលរួមកិច្ចប្រជុំបាទខណៈដែលអាស៊ានមើលឃើញថាវឌ្ឍនភាពនៃកិច្ចព្រមព្រៀងជាឯកច្ឆន្ទ5ចំណុចយើងហៅថាកុងសង្ស៊ីសហ្នឹងគឺមិនទាន់មានវឌ្ឍនភាពពេញលេញដែលអាចហៅបុគ្គលកម្រិតនយោបាយបានទេអញ្ចឹងមីយ៉ាន់ម៉ាគាត់សម្រេចមិនបញ្ជូនមកអញ្ចឹងក៏អីមីយ៉ាន់ម៉ាត្រូវដាក់ឲ្យទំនេរចំណែកឯរដ្ឋមន្ត្រីការបរទេសហ្វីលីពីនវិញគាត់ក៏មិនបានមកផ្ទាល់ដែរបាទមិនបានមកផ្ទាល់ដោយសារតែគាត់ឆ្លងជំងឺ Covid-19 ក៏ប៉ុន្តែរដ្ឋាភិបាលហ្វីលីពីនបានបញ្ជូនអនុរដ្ឋមន្ត្រីការបរទេសបាទមកជំនួសរដ្ឋមន្ត្រីការបរទេសហ្វីលីពីនហើយកិច្ចប្រជុំដែលកម្ពុជាយើងធ្វើជាម្ចាស់ផ្ទះនេះដែលជាលក្ខណៈប្រវត្តិសាស្ត្រគឺមានអ្នកសារព័ត៌មានជាតិនិងអន្តរជាតិប្រមាណ 7000 នាក់បាទមកពីបណ្ដាប្រទេសនានាបាទទាំងទូទាំងពិភពលោកបាទហើយយើងធ្វើនៅសន្តាគារសុខាភ្នំពេញហ្នឹងគឺមានច្រើនមែនទែនហើយសន្និសីទដែលអាដាមគង់ភូកនឹងធ្វើឡើងបន្តិចទៀតនេះគឺបណ្ដាសារព័ត៌មានជាតិនិងអន្តរជាតិបានត្រៀមខ្លួនរួចរាល់ហើយដើម្បីផ្ដិតយកព្រឹត្តិការណ៍ដែលរៀបចំជាប្រវត្តិសាស្ត្រនៅកម្ពុជាយើងបាទហើយនៅថ្ងៃស្អែកនឹងមានកិច្ចប្រជុំសំខាន់ជាបន្តទៀតហើយដែលជាក់ស្ដែងកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី55និងកិច្ចប្រជុំពាក់ព័ន្ធដែលកម្ពុជាយើងធ្វើជាម្ចាស់ផ្ទះនេះស្របពេលដែលមានភាពតានតឹងខ្លាំងទស្សនិកជនតានតឹងនៅតៃវ៉ាន់នៅកោះតៃវ៉ាន់បាទដែលជាខេត្តមួយរបស់ចិននោះគឺដោយសារតែលោកស្រីពេឡូស៊ីដែលជាសភាតំណាងរាស្ត្រអាមេរិកហ្នឹងគាត់ទៅធ្វើទស្សនកិច្ចនៅកោះតៃវ៉ាន់អញ្ចឹងហើយក្នុងនាមកម្ពុជាជាប្រធានអាស៊ាននៅឆ្នាំ2020នេះគេកំពុងតែតាមដានចំហរបស់កម្ពុជាថាតើកម្ពុជានឹងធ្វើយ៉ាងម៉េចនៅពេលដែលមានភាពតានតឹងកើតឡើងកម្ពុជាយើងត្រូវធ្វើយ៉ាងម៉េចត្រូវមានអរិយាប័ត្របែបណាដោយសារតែប្រទេសមួយចំនួនចង់ដឹងបាទតាមអាដាមគង់ភូក
គាត់បានបញ្ជាក់ថាកម្ពុជាយើងនៅតែបន្តរក្សាគោលនយោបាយចិនតែមួយបាទ One China Policy បាទហើយគាត់ក៏បានជំរុញឲ្យភាគីពាក់ព័ន្ធទាំងអស់បាទប្រើប្រាស់វប្បធម៌សន្តិនិកដើម្បីដោះស្រាយបញ្ហាដោយកម្ពុជាតែងតែយល់និងដឹងថាអំពើហិង្សាក៏ដូចជាការប្រើប្រាស់ការគំរាមកំហែងមិនមែនជាវិធីដ៏ល្អដើម្បីដោះស្រាយបញ្ហាទេទស្សនិកជនក៏មានបញ្ហាដូចជាសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនក៏កំពុងតែកើតឡើងដែរហើយដូច្នេះក៏គេក៏ចង់ដឹងថាតើនឹងមានទេបាទកិច្ចពិភាក្សានៅក្នុងអំឡុងពេលដែលកម្ពុជាយើងធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី55និងកិច្ចប្រជុំពាក់ព័ន្ធនេះហើយជាក់ស្ដែងអាដាមគង់ភួរក៏បានបញ្ជាក់ដែរថាជាទូទៅកិច្ចប្រជុំដែលយើងធ្វើជាម្ចាស់ផ្ទះក៏ដូចជាប្រទេសណាទាំងអស់តែងតែមានការពិភាក្សាបញ្ហាតំបន់និងពិភពលោកអញ្ចឹងនៅពេលដែលបញ្ហាកើតឡើងគឺយើងតែងតែបាទព្យាយាមរកវិធីសាស្ត្រដោះស្រាយដើម្បីមិនថាជាលក្ខណៈផ្ដល់ជាយោបល់ឬបែបណាទេយ៉ាងហោចណាស់ក៏យើងបានរួមចំណែកនៅក្នុងការដោះស្រាយបញ្ហាឲ្យមានសន្តិភាពដែរហើយបើតាមការប្រជុំម្សិលមិញនេះដែរគឺគណៈកម្មការតំបន់អាស៊ីអាគ្នេយ៍គ្មានអាវុធនុយក្លេអ៊ែរក៏បានប្រជុំគ្នាបាទហើយឯកភាពគ្នាថានឹងបន្តចង់ឃើញតំបន់អាស៊ីអាគ្នេយ៍យើងហ្នឹងមិនមានអាវុធនុយក្លេអ៊ែរក៏ដូចជាអាវុធប្រឡាយលោកដទៃទៀតទេនេះហើយដែលជាមោទនភាពរបស់កម្ពុជាយើងក្នុងនាមជាប្រទេសនៃប្រធានអាស៊ានឆ្នាំ2022ហ្នឹងបានបាទប្រឹងប្រែងបាទអញ្ចឹងយើងពិភាក្សាជាមួយពួកគាត់ហើយក៏ពួកគាត់ហ្នឹងសម្ដៅដល់សមាជិកអាស៊ាននិងប្រទេសដទៃដោយសារតែយើងមិនចង់ឲ្យមានចំនួនយើងចង់បានតែរក្សាសន្តិភាពនិងសន្តិសុខនៅក្នុងតំបន់និងពិភពលោកទេនៅមានបញ្ហាជាច្រើនទៀតដែលរដ្ឋមន្ត្រីការបរទេសអាស៊ានត្រូវបានអាដាមគង់ភួរថាលើកឡើងថាគាត់យើងយកមកពិភាក្សានោះគឺពាក់ព័ន្ធទៅនឹងការនៃវិបត្តិសេដ្ឋកិច្ចដែលបណ្ដាលមកពីជំងឺ Covid-19 ហ្នឹងថាយើងត្រូវដោះស្រាយបញ្ហាបែបណាបាទទូរទស្សនិកជននៅឯសន្តាគារសុខាភ្នំពេញនៅឯមជ្ឈមណ្ឌលព័ត៌មានដែលរៀបចំសម្រាប់អ្នកព័ត៌មានបាទអង្គុយរៀបចំសម្រាប់អ្នកព័ត៌មានមានកៅអីដើម្បីធ្វើការងារនេះគឺពោពេញទៅដោយអ្នកសារព័ត៌មានជាតិនិងអន្តរជាតិល្បីទូទាំងពិភពលោកតែម្ដងហើយពួកគាត់ឥឡូវនេះកំពុងតែត្រៀមខ្លួនជាស្រេចហើយមានបើនៅខាងឆ្វេងដៃខ្ញុំនេះគឺមានក្រុមអ្នកសារព័ត៌មានគាត់ផ្ដោះផ្ដងយោបល់គ្នាដើម្បីត្រៀមជាសំណួរដើម្បីសួរទៅអាដាមគង់ភួរហើយបើនៅខាងស្ដាំដៃខ្ញុំក៏មានបណ្ដាសារព័ត៌មានផ្សេងៗចាប់ផ្ដើមធ្វើការផ្សាយផ្ទាល់ដោយទូរទស្សន៍ Fresh News ដែរព្រោះថាគាត់ចង់បានផ្ដិតនៃព្រឹត្តិការណ៍ដ៏ល្អមានថាព្រឹត្តិការណ៍ដ៏សំខាន់ដែលកម្ពុជាយើងធ្វើជាម្ចាស់ផ្ទះគេក៏ចង់ដឹងថាតើកម្ពុជាយើងជាប្រទេសតូចនេះមានសមត្ថភាពរៀបចំកិច្ចប្រជុំដ៏អស្ចារ្យបែបនេះដែរឬទេបាទអញ្ចឹងឃើញថាការរៀបចំរបស់យើងការធ្វើបដិសន្ទរកិច្ចចំពោះភ្ញៀវចំពោះអ្នកសារព័ត៌មានគឺបានល្អណាស់នេះបើតាមការឲ្យដឹងពីបណ្ដាមិត្តព័ត៌មានដែលគាត់បានប្រាប់ខ្ញុំដោយផ្ទាល់បាទដូចជាអ្នកសារព័ត៌មាន Channel New Asia គាត់បានប្រាប់ខ្ញុំថាគាត់មកកម្ពុជាយើងគាត់មកយកកិច្ចប្រជុំសំខាន់នៅកម្ពុជាគឺគាត់សប្បាយចិត្តត្រង់ថាយើងរៀបចំបដិសន្ទរកិច្ចគាត់បានល្អហើយយើងក៏ដល់ជាមានថាមន្ត្រីព័ត៌មានរបស់ក្រសួងព័ត៌មានគាត់យកចិត្តទុកដាក់ខ្លាំងមែនទែនចំពោះអ្នកសារព័ត៌មានបើយើងចង់ដឹងចង់ធ្វើអ្វីមួយយើងប្រាប់ទៅគាត់រៀបចំអញ្ចឹងហើយបានជាមានការកោតសរសើរជាពិសេសគឺអាហារយើងរៀបចំមកគឺមានការសរសើរថាពួកគាត់អាចទទួលទានបានបាទទោះបីជាពួកគាត់មកពីប្រទេសផ្សេងក៏ដោយបាទនេះគឺជាអ្វីដែលអ្នកសារព័ត៌មានយើងបាទណែគាត់កោតសរសើរពីការរៀបចំរបស់យើងបាទហើយនៅឯមជ្ឈមណ្ឌលព័ត៌មាននេះក៏មានការរៀបចំជា
bà ha pe prực bà ha pe ngày bà chẳng pe prực nè poromien dưỡng cứ tiêm ta luôn mau vô poromien thì bà mà vô poromien bà ni cứ chia riệp trong ca riệp trong môi đồ o bao dương bà đại sa dưỡng ta đừng là phê đại nè sao poromien còn nhằm hà ngắn có tu tiền hà ngắn có ca xe poromien sập sai bật ca đại ca nơi tiết dưỡng lo ban đại tu phân cái chân bàn tay tiết ở ai đâm cung thuốcลูกนั่งอันเชิญมกตีตังคือสันสัตสารปรมีนได้ปีรัตพอลบ่าในกิจประชุมแต่บ้านทั่วลาวในทั้งไงที่ใบคายเสียหายชนำปีปอนเพย์ปีที่มาเพย์ปีนี้โดยขยมบ้านจุดเรียบไปข้างดาวมอยทาในทั้งไงนี้กลายปีสมเด็จเดชหุ่นไซน์กดอันเชิญจีอัฐปดีบ่าอันเชิญจีอัฐปดีเบิกจีเพลกากิจประชุมรัฐมนตรีกับบริอาเซียนหรือปี50นึ่งกิจประชุมเปียปอนคือยังมีกิจประชุมสำคัญขณะรัฐมนตรีการบริหารนั้นดอลถือบุญบ่ามีเชียอาร์คือกิจประชุมปิงอ๋องรัฐมนตรีการบริหารอาเซียนเลือกตี50บ่ายังก็มีกิจประชุมเกี่ยวกับกิจประชุมจังเอียดบ่ารัฐมนตรีการบริหารอาเซียนมีจำนวนอาหารไงตรงสำหรับรัฐมนตรีการบริหารอาเซียนนั่งจงกล่าวคือมีจำนวนไตรเพียกี้เราเวียงกัมพูชีจีมุยนั่งตุกีนั่งอาเกะเลขาธิการฐานอาเซียนตุสในกิจจุนขยมสมบัญชีจิตไม่ทาการเรียบจอมกิจประชุมรัฐมนตรีการบริหารอาเซียนเลือกที่50นั่งกิจประชุมเปียปอนได้กำเชียยืนฟื้นจิมจับเตี้ยนั่งคือจอมเปียได้มีนเพียบตันตังบ่าปัญหามีเย็นมาจะดามนู่ไอปัญหามีเย็นมามีนการจับอารมณ์คลั่งปีในบรรดาเนี่ยซาปรมีนบอกติขมายยื่นก็จับอารมณ์คลั่งได้ปัจจัยการปีมาเสริมมันมีนสำนูจิตรานแต่บันดาวจมพูหัวปัญหามีเย็นมาคือกอดจังดังท่าตามีเย็นมานั่งมีนมนตรีมาประชุมมาอดบ่ามนตรีนั่งสำได้ดอกำรัดเนี่ยมันอยู่ใบแต่อาเซียนยังเตรียมเตรียมหมกใบเจ็ดได้คือมันมีนติบ่าจังมีนกาสู้มาดองหอยมาดองเตียดบ่าหอยไว้ได้ยังกูเอากอดสมกอนู้คือเนื้อปรึกมันนี่สำได้ได้จูฮุนไซน์ท่ามีนประสาทานนั่งพิจารณากิจปรมเปรียงปรามจำนวนกล่าวปีจึงเคยท่ามียันหมากอดบานประหารชีวิตบ่าเนี่ยตัวนโยบายจังให้บานเชียขยมเลือกลางทากิจประชุมยืงได้กำเชียยืงฟื้นจิมจับเตี้ยคือมีปัญหาทมแต่กีจังคือเนี่ยกำเชียยืงเตยฟื้นหมดบ่าจังให้บานเชียกิจประชุมนี้คลายเชียปฏิกาดาวสำคัญปีในเนี่ยซาปรมีจิตนังอันตรจิตบ่าจิตไม่มองที่คือปัญหาเนื้อก็ไต้หวันได้แข่งมวยระบบจันคือเพียบตามตั้งบ่าบ้านการหลังจิตไม่มองที่เนื้อเปย์ได้ธนดึกนอมจอนขัวระบบอเมริกจีบวัตสหายคือลูกไฟเพโลซีได้จีประเทศสเปียดำนางรีอเมริกนั้นตื้อถือเทศนากิจเนื้อก็ไต้หวันจังให้ขมายยืงบ่ากำเชียยืงเนื้อใต้ประกันคนอยู่ใบจันแต่มวยบ่าจังเนื้อปรึกมันนี่คือมีสำนูเจ้าสู่เนื้อมีสำนูเจ้าสู่ท่าตาเนื้อมีการเลือกยกปัญหาก็ไต้หวันบ่าก็โดยเชียปัญหาในดาวนั้นยกมาดักน้องกิจประชุมได้ยื่นฟื้นในทางนิติบ่าตามอาดมกุ้งผูกคือกอดทาอาจยกปัญหาในเกาะไต้หวันดำใบหมกไปเพียษาปูนี่คือเชียปัญหาได้เปะปอนแต่นังนำบอลนังสกอร์ได้ยื่นมีในน้องระเบียบเวรบ่าให้เนี่ยซาปรมีนกับบ้านจอดสู้ได้ท่าตาปัญหารัสเซียนังอุยแกรนนังเลือกยกมาวิสาติบ่าจังเด็กขยมจุ่มเรียบจังให้บัตตามภาษาบ่อดมกุ้งพุกคือกรุบปัญหาบ่าปะไตกิกรอนตายืงขนมเนียมเชียกัมพูชีเมื่อเปิดได้มีปัญหาจำโรงจำรักแบบนี้แปะปอนแต่นังพอประโยชน์พุ่มสังโยบายยังอาเจงสิได้แรงการรวมบ่าหรือก็ยังไม่เตี้ยจังให้บานเจ้าขยมเป็นเจ้ามาดองให้มาดองตีธาปัญหาจิตเจริญกระบานกัดล่างในปีใดยืงเชี่ยประเทศอาเซียนบ่า
ហើយនេះគឺជាកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីទេយើងកំពុងតែរងចាំមើលកិច្ចប្រជុំថ្នាក់ប្រមុខដឹកនាំប្រទេសដែលនឹងត្រូវរៀបចំឡើងនៅចុងឆ្នាំហើយក្នុងនាមយើងជាប្រធានអាស៊ានគេថាជាប្រទេសតូចមិនមែនជាប្រទេសសមាជិកទេតើអាចដោះស្រាយបញ្ហាធំៗបានឬក៏អត់បាទមន្ត្រីជាន់ខ្ពស់រាជរដ្ឋាភិបាលកម្ពុជាយើងបានតែងតែនិយាយម្ដងហើយម្ដងទៀតថារឿងអ្វីក៏ដោយมันអាចដោះស្រាយដោយប្រើពេលត្រឹមតែមួយយប់ទេព្រោះជាក់ស្ដែងឧទាហរណ៍ថារឿងមីយ៉ាន់ម៉ាគឺកើតឡើងបាទប្រមាណ7បាទទសវត្សរ៍ទាំងបើឲ្យកម្ពុជាដោះស្រាយគឺកម្ពុជាប្រើពេលតែមួយឆ្នាំគឺដោះស្រាយមិនចេញនេះបាទតាមគាត់ប៉ុន្តែរឿងដែលសំខាន់គឺកម្ពុជាជួយធ្វើយ៉ាងណាឲ្យស្ថានភាពបាទដែលតានតឹងហ្នឹងបន្ថយកម្ដៅបាទទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីបើតាមព័ត៌មានបានផ្ដល់មកគឺបន្តិចទៀតអាយដាមគង់ភោគនឹងផ្ដល់សន្និសីទសារព័ត៌មានបាទបង្ហាញលទ្ធផលមួយចំនួនដែលកម្ពុជាយើងរៀបចំធ្វើជាម្ចាស់ផ្ទះហើយរៀបចំនៅថ្ងៃនេះហើយគូជំរាបដែលថាកម្ពុជាយើងបានធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី55និងកិច្ចប្រជុំពាក់ព័ន្ធនេះចាប់ពីថ្ងៃទី28ខែកក្កដាឆ្នាំ2022ដល់ថ្ងៃទី5ខែសីហាឆ្នាំ2022ទូរទស្សនិកជនយើងមានឃើញព្រឹត្តិការណ៍ជាច្រើនដែលបានកើតឡើងបាទអំឡុងពេលយើងរៀបចំកិច្ចប្រជុំនេះហើយរឿងដែលសំខាន់គឺអ្នកសារព័ត៌មានយើងបាទឃើញថាប្រមាណ700នាក់បាទឬក៏លើសជាងនេះដែលគាត់ចាប់អារម្មណ៍មកយកព័ត៌មានគាត់ធ្វើដំណើរតាមយន្តហោះដើម្បីមកយកព័ត៌មានអញ្ចឹងមុនដែលយើងរៀបចំកិច្ចប្រជុំនេះគឺអាយដាមប្រាក់សុខុនដែលជារដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃកម្ពុជាយើងក៏បានសុំការយោគយល់អធ្យាស្រ័យចំពោះជាបរដ្ឋនៅរាជធានីភ្នំពេញបើសិនជាមានការកកស្ទះចរាចរណ៍ដោយដឹងស្រាប់ហើយថាចំនួនអ្នកសារព័ត៌មានមកច្រើនអញ្ចឹងមធ្យោបាយធ្វើដំណើរនៅរាជធានីភ្នំពេញក៏ច្រើនដែរប៉ុន្តែរឿងដែលសំខាន់គឺគណៈប្រតិភូនៃប្រទេសដែលមានប្រមាណ38ប្រទេសនិងស្ថាប័នគឺមកហើយគាត់មកមានគណៈប្រតិភូធ្វើឲ្យមានមិនចោលមិនបានទេបញ្ហាកកស្ទះចរាចរណ៍ហើយដូច្នេះហើយទូរទស្សនិកជនសូមយោគយល់និងអធិស្ឋានចំពោះពេលដែលកម្ពុជាយើងរៀបចំកិច្ចប្រជុំជាប្រវត្តិសាស្ត្របែបនេះទូរទស្សនិកជននៅលើនេះអាយដាមគង់ភោគបានមកដល់វេទិកានៃសន្និសីទសារព័ត៌មានហើយដូច្នេះសូមទេសនាសន្និសីទសារព័ត៌មានដែលផ្ដល់ដោយអាយដាមគង់ភោគដូចតទៅមើលនេះបងគាត់ការដាក់ឯកសារបងអាយដាមគាត់ដាក់បងដាក់បងមុខបើបងដាក់មកចឹងឲ្យធ្វើមិនអូខេរួចរាល់សូមចាំបន្តិចចាំទៅរៀបឯកសារសិនខ្លាចលំនេះបោះគ្នាយើងនៅហ្នឹងដែរម្នាក់ឯងឆាប់ទៅចោលខ្ញុំសូមបញ្ជាក់បន្តិចយើងមានបងប្អូនអ្នកសារព័ត៌មានបរទេសចូលរួមដែរអូខេពីព្រោះថាថ្ងៃនេះដោយសារតែយើងមានកិច្ចប្រជុំអាចចាត់ទុកថាធំសម្រាប់កិច្ចប្រជុំអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធដូច្នេះរៀងវែងបន្តិចចឹងថាបានខ្ញុំចង់បញ្ជាក់ដើម្បីថាបើសិនជាតែភាសាខ្មែរអានឹងយើងទៅតែម្ដងរួចរាល់ខ្ញុំសូមអរគុណជាថ្មីម្ដងទៀតទៅដល់បងប្អូនអ្នកសារព័ត៌មានទាំងអស់ដែលបានចំណាយពេលមកទទួលព័ត៌មានពីលទ្ធផលនៃកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសនៅថ្ងៃនេះ
ជារួមនៅថ្ងៃនេះដោយតែខ្ញុំបានជម្រាបរួចរាល់តាំងពីព្រឹកមកហើយគឺមានជំនួបរវាងរដ្ឋមន្ត្រីការបរទេសជាមួយនឹងសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏ដូចជាកម្មវិធីបើកហើយនឹងកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសក៏មានកិច្ចប្រជុំជំអៀតរដ្ឋមន្ត្រីការបរទេសហើយក៏មានការចុះហត្ថលេខាទៅលើសន្ធិសញ្ញាមិត្តភាពនិងកិច្ចសហប្រតិបត្តិការនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដោយដៃគូ6ថ្មីទៀតហើយនឹងជំនួបត្រីភាគីរវាងអាដាមបញ្ញារដ្ឋមន្ត្រីក្នុងនាមជាប្រធានអាស៊ានជាមួយនឹងរដ្ឋមន្ត្រីការបរទេសទួរគីនិងអគ្គលេខាធិការអាស៊ានដូច្នេះខ្ញុំនឹងចាប់ផ្ដើមផ្ដល់ជូនជាព័ត៌មានពាក់ព័ន្ធជាមួយនឹងជំនួបទាំងអស់នេះសម្រាប់កិច្ចពិភាក្សានៅក្នុងជំនួបសម្ដែងការគួរសមជាមួយសម្ដេចតេជោនាយករដ្ឋមន្ត្រីបានស្ដែងចេញតាមរយៈសន្ទរកថារបស់សម្ដេចនៅក្នុងពិធីបើកកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី55នៃកិច្ចប្រជុំពាក់ព័ន្ធកាលពីព្រឹកមិញនេះនៅក្នុងសន្ទរកថានេះសម្ដេចបានរំលេចចេញនៅចំណុចសំខាន់ចំនួន4គឺកិច្ចព្រមព្រៀងបៃតងអាស៊ានត្រង់ចំណុចនេះខ្ញុំចង់បន្ថែមព័ត៌មានបន្តិចគំនិតផ្ដួចផ្ដើមនេះអាចចាត់ទុកថាជាគំនិតផ្ដួចផ្ដើមមួយដែលមានលក្ខណៈគ្រប់ជ្រុងជ្រោយនិងធំទូលាយហើយគួរជាលើកទី1ដែរដែលយើងក្នុងនាមជាសមាជិកអាស៊ានហើយនិងអាស៊ានទាំងមូលចង់ដាក់ចេញនូវយន្តការក៏ដូចជាក្របខ័ណ្ឌដែលគ្របដណ្ដប់ច្រើនវិស័យដើម្បីអនុញ្ញាតឲ្យប្រទេសសមាជិកអាស៊ានទាំងអស់ធ្វើការផ្លាស់ប្ដូរពីសេដ្ឋកិច្ចមួយបែបពឹងផ្អែកទៅលើធម្មពលដែលប្រើដោយប្រេងសាំងក៏ដូចជាធ្យូងថ្មក៏ដូចជាប្រព័ន្ធសេដ្ឋកិច្ចដែលយើងកំពុងតែប្រើប្រាស់រាល់ថ្ងៃទៅរកអនាគតមួយដែលបៃតងដែលនៅក្នុងនេះនៅក្នុងក្របខ័ណ្ឌគឺបានគ្របដណ្ដប់តាំងពីវិស័យហេដ្ឋារចនាសម្ព័ន្ធការផលិតការប្រើប្រាស់កសិកម្មក៏ដូចជាវិស័យធម្មពលជាដើមហើយខ្ញុំសង្ឃឹមថានៅពេលដែលកំណត់ផ្ដួចផ្ដើមនេះដាក់ចេញគឺនឹងអនុញ្ញាតឲ្យអាស៊ានទាំងមូលអាចធ្វើការសហការជាមួយនឹងប្រទេសដៃគូរបស់យើងក្នុងការបោះជំហានទៅមុខឆ្ពោះទៅរកអនាគតបៃតងក្នុងពេលអនាគតទី2សំណើធ្វើជាម្ចាស់ផ្ទះលេខាធិការដ្ឋាននៃកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយនៅក្នុងតំបន់នៅកម្ពុជាឬយើងហៅថា ASEP Secretariat ទី3លទ្ធភាពដែលអាស៊ាននឹងពិនិត្យទៅលើវឌ្ឍនភាពក៏ដូចជាតួនាទីរបស់យើងក្នុងនាមជាប្រធានពាក់ព័ន្ធទៅនឹងការអនុវត្តកិច្ចព្រមព្រៀងជាឯកច្ឆន្ទ5ចំណុចនៅក្នុងស្ថានភាពដែលថាការអនុវត្តទោសប្រហារជីវិតនឹងមានបន្តទៀតទៅថ្ងៃអនាគតនិងចំណុចទី4គឺតម្រូវការចាំបាច់ក្នុងការរក្សាឯកភាពអាស៊ាននៅក្នុងលក្ខខណ្ឌឬកលៈទេសៈណាមួយក៏ដោយដោយឡែកកិច្ចប្រជុំពេញអង្គរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី55ប្រមុខការទូតទាំងអស់បានឯកភាពគ្នាលើបញ្ហាសំខាន់ចំនួន4គឺទី1ការស្នើសុំចូលជាសមាជិកអាស៊ានរបស់ទីម៉ូឡេស្តេប្រទេសសមាជិកអាស៊ានជំរុញឲ្យលេខាធិការដ្ឋានអាស៊ានពន្លឿនចំពោះការវាយតម្លៃរួមហើយដាក់ជូនក្រុមប្រឹក្សាសម្របសម្រួលអាស៊ានដើម្បីពិចារណានៅខែវិច្ឆិកាការទទួលយកទីម៉ូឡេស្តជាសមាជិកអាស៊ានគឺជាការសម្រេចចិត្តយុទ្ធសាស្ត្រនិងជាផលប្រយោជន៍សម្រាប់តំបន់អាស៊ានទាំងមូលទី2រដ្ឋមន្ត្រីការបរទេសក៏បានសរសើរពីវឌ្ឍនភាពដ៏ល្អរបស់ការងារក្រុមការងារជាន់ខ្ពស់សម្រាប់ចក្ខុវិស័យសហគមន៍អាស៊ានក្រោយឆ្នាំ2025ហើយក៏រំពឹងថាក្រុមការងារជាន់ខ្ពស់នេះអាចបង្កើតធាតុចូលដែលមានលក្ខណៈបោះជំហានទៅមុខ forward looking ប្រកបដោយភាពជាក់ស្ដែងនិងច្បាស់លាស់ដោយយកការឯកភាពគ្នាមជ្ឈភាពនិងភាពធន់ជាគោលការណ៍គ្រឹះការសម្លឹងទៅមុខជាកលានុបត្តិភាពដើម្បីពង្រឹងអាស៊ានទាមទារឲ្យក្រុមការងារជាន់ខ្ពស់មានជំនួបជាមួយថ្នាក់ដឹកនាំអាស៊ានដើម្បីស្វែងរកការណែនាំនិងអនុសាសន៍ដ៏ខ្ពង់ខ្ពស់ផ្សេងៗទី3ចំពោះការចូលជាសមាជិកសន្ធិសញ្ញាមិត្តភាពនិងសហប្រតិបត្តិការនៅអាស៊ីអាគ្នេយ៍កិច្ចប្រជុំបានស្វាគមន៍មិត្តនិងប្រទេសដៃគូជាច្រើនទៀតក្នុងការចូលជាសមាជិក TAC កន្លែងនេះគឺសន្ធិសញ្ញាមិត្តភាពនិងកិច្ចសហប្រតិបត្តិការនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ប្រទេស6បានចុះហត្ថលេខាទៅលើ TAC ក្នុងរសៀលនេះដោយមានដាណឺម៉ាកក្រិចប៉ូឡង់អូម៉ង់រដ្ឋកាតានិងអារ៉ាប់អេមីរ៉ាតរួមការចូលជាសមាជិក TAC ជាលក្ខខណ្ឌអបបរមាដើម្បីក្លាយជាដៃគូរបស់អាស៊ានសូមជម្រាបជូនផងដែរថារដ្ឋមន្ត្រីការបរទេសរដ្ឋកាតានិងក្រិចឧបការីរដ្ឋមន្ត្រីការបរទេសរបស់អារ៉ាប់អេមីរ៉ាតរួមអនុរដ្ឋលេខាធិការនៃក្រសួងការបរទេសអូម៉ង់
និងឯកអគ្គរដ្ឋទូតដាណឺម៉ាកនិងហូឡង់បានចូលក្នុងពិធីចុះហត្ថលេខានេះទី4គឺពាក់ព័ន្ធនឹងការផ្ដល់ឋានៈដៃគូសន្ទនាតាមវិស័យជាមួយ ASEAN Sectoral Dialogue Partnership ដល់អេមីរ៉ាតអារ៉ាប់រួមនិងប្រេស៊ីលម្យ៉ាងវិញទៀតអាស៊ានបានអនុម័តឯកសារទស្សនៈទានស្ដីពីសំណើរៀបចំកិច្ចប្រជុំកំពូលអាស៊ានកាណាដាដើម្បីរំលឹកខួបអនុស្សាវរីយ៍លើកទី45នៃទំនាក់ទំនងដៃគូសន្ទនាអាស៊ានកាណាដានិងឯកភាពលើសំណើរៀបចំកិច្ចប្រជុំកំពូលរំលឹកអនុស្សាវរីយ៍នេះក្នុងឱកាសនៃកិច្ចប្រជុំកំពូលអាស៊ានលើកទី40និងលើកទី41និងកិច្ចប្រជុំកំពូលពាក់ព័ន្ធនៅខែវិច្ឆិកាឆ្នាំ2022នៅកម្ពុជារដ្ឋមន្ត្រីទាំងអស់ក៏បានឯកភាពលើសំណើរបស់សហភាពអឺរ៉ុបរៀបចំកិច្ចប្រជុំកំពូលរំលឹកខួបអនុស្សាវរីយ៍អាស៊ានអឺរ៉ុបនៅថ្ងៃទី14ខែធ្នូឆ្នាំ2022នៅទីក្រុងប្រូសែលទី5យើងក៏បានផ្ដោតទៅលើប្រធានបទសំខាន់ដទៃទៀតនៅក្នុងកិច្ចពិភាក្សានេះផងដែរដូចជាគោលដៅអភិវឌ្ឍប្រកបដោយចីរភាពឆ្នាំ2030និងផែនទីបង្ហាញផ្លូវបំពេញបន្ថែមរវាង SDG ឬមួយក៏ Sustainable Development Goals និងចក្ខុវិស័យអាស៊ានដែលមានប្រទេសថៃជាប្រទេសសម្របសម្រួលការពិនិត្យមើលការឆ្លើយតបរបស់យើងចំពោះ COVID-19 តាំងពីចាប់ផ្ដើមនៃការរីករាលដាលនៃជំងឺ COVID-19 នេះរហូតមកដល់បច្ចុប្បន្នដើម្បីស្វែងរកពីធាតុចូលក៏ដូចជាអនុសាសន៍ផ្សេងហើយនឹងយកមកប្រើប្រាស់ក្នុងការរៀបចំជាគោលនយោបាយក៏ដូចជាក្របខ័ណ្ឌដើម្បីពង្រឹងភាពធន់និងត្រៀមខ្លួនសម្រាប់ទប់ស្កាត់វិបត្តិសុខភាពសាធារណៈនេះទៅថ្ងៃអនាគតត្រង់ចំណុចនេះគឺខ្ញុំចង់បន្ថែមដែរថា COVID-19 នឹងមិនមែនជាវិបត្តិសុខភាពចុងក្រោយទេយើងក៏រំពឹងថាទៅមុខទៀតវិបត្តិបែបនេះក៏វាអាចនឹងកើតមានឡើងដែរអញ្ចឹងអាស៊ានគឺត្រូវតែត្រៀមខ្លួនឲ្យបានរួចជាស្រេចដើម្បីឆ្លើយតបឲ្យបានប្រសិទ្ធភាពបំផុតនឹងក្នុងការជួយការពារជីវភាពក៏ដូចជាយុវជីវិតប្រជាពលរដ្ឋអញ្ចឹងតួនាទីសក្តានុពលរបស់មជ្ឈមណ្ឌលអាស៊ានសម្រាប់ភាពបន្ទាន់ផ្នែកសុខភាពសាធារណៈនិងជំងឺដែលកំពុងកើតមានគឺមានសារៈសំខាន់បំផុតការទប់ស្កាត់និងអភិក្រមពហុវិមាត្ររបស់អាស៊ានចំពោះការគ្រប់គ្រងគ្រោះមហន្តរាយនិងការពង្រឹងតួនាទីរបស់អគ្គលេខាធិការអាស៊ានក្នុងនាមគាត់ជាអ្នកសម្របសម្រួលជំនួយមនុស្សធម៌សម្រាប់តំបន់អាស៊ានការប្រើប្រាស់អភិក្រមពហុភាគីដើម្បីឆ្លើយតបទៅនឹងបញ្ហាតំបន់និងពិភពលោកហើយអាស៊ានអាចជំរុញដៃគូយើងឲ្យពិភាក្សាធ្វើការនិងសហការជាមួយគ្នាបានកិច្ចប្រជុំទន្ទឹងរង់ចាំការរៀបចំកិច្ចប្រជុំរំលឹកខួបអនុស្សាវរីយ៍អាស៊ានជប៉ុនសម្រាប់មិត្តភាពនិងកិច្ចសហប្រតិការរយៈពេល50ឆ្នាំនៅក្នុងឆ្នាំ2023និងឯកភាពសំណើរបស់ជប៉ុនកំណត់យកឆ្នាំ2023ជាឆ្នាំនៃការផ្លាស់ប្ដូររវាងអាស៊ាននិងជប៉ុនក្រោយពីកិច្ចប្រជុំពេញអង្គរដ្ឋមន្ត្រីការបរទេសទាំងអស់ក៏បានចូលរួមពិភាក្សាគ្នាទៅលើបញ្ហាសំខាន់មួយចំនួនទៀតក្នុងនោះពាក់ព័ន្ធជាមួយនឹងបញ្ហាអ៊ុយក្រែនអាស៊ានបានឯកភាពគ្នាជំរុញឲ្យមានការអត់ធ្មត់ខ្ពស់បំផុតរវាងភាគីពាក់ព័ន្ធកាត់បន្ថយភាពតានតឹងដើម្បីអនុញ្ញាតឲ្យមានលំហូរជំនួយមនុស្សធម៌ទៅដល់អ្នកដែលត្រូវការបំផុតជំរុញឲ្យបញ្ចប់ចំនួននេះឲ្យបានឆាប់រហ័សមិនមែនតែជាប្រយោជន៍សម្រាប់ប្រជាជនដែលរងគ្រោះដោយសារចំនួននេះផងទេប៉ុន្តែពាក់ព័ន្ធទៅនឹងផលប៉ះពាល់នៅទូទាំងពិភពលោកឧទាហរណ៍កង្វះស្បៀងអាហារក៏ដូចជាការឡើងថ្លៃធម្មពលក៏ដូចជាបញ្ហាវិបត្តិសេដ្ឋកិច្ចផ្សេងទៀតនិងគោរពគ្នាទៅវិញទៅមកដោយឈលលើគោលការណ៍អធិបតេយ្យភាពបូរណភាពទឹកដីនិងការសន្ទនាប្រកបដោយសន្តិវិធីនិងស្ថាបនាដើម្បីបញ្ចប់ចំនួននេះពាក់ព័ន្ធជាមួយនឹងបញ្ហាសមុទ្រចិនខាងត្បូងអង្គប្រជុំបានស្នើឲ្យភាគីដោះស្រាយចំនួនដោយសន្តិវិធីនិងចូលរួមក្នុងន័យស្ថាបនាដែលឈលលើបទដ្ឋានគោលការណ៍និងច្បាប់ដែលត្រូវបានទទួលស្គាល់ជាអន្តរជាតិរួមមាន UNCLOS ឆ្នាំ1982ជំរុញការអនុវត្តឲ្យមានប្រសិទ្ធភាពនៅ DOC និងបញ្ចប់ការចរចាទៅលើ COC ឲ្យបានឆាប់រហ័សនិងទទួលស្គាល់ថាសមុទ្រចិនខាងត្បូងក៏វាคล้ายទៅជាតំបន់ដែលមានការប្រកួតប្រជែងខ្លាំងធ្វើឲ្យមានការលំបាកដូច្នេះតម្រូវឲ្យភាគីទាំងអស់បង្កើតឲ្យមានបរិយាកាសអំណោយផលនិងសន្តិភាពដើម្បីជាមូលដ្ឋានគ្រឹះក្នុងការកសាងជំនឿទុកចិត្តរវាងគ្នាទៅវិញទៅមកនិងជំរុញឲ្យមានដំណោះស្រាយទៅលើបញ្ហានេះឲ្យបានឆាប់តាមតែអាចធ្វើទៅបានពាក់ព័ន្ធជាមួយនឹងបញ្ហានៅច្រកសមុទ្រតៃវ៉ាន់អាស៊ានក៏បានបង្ហាញពីការព្រួយបារម្ភរបស់ខ្លួនពីការកើនឡើងនៃភាពតានតឹង
ដែលស្ថានភាពនេះប្រសិនបើគ្រប់គ្រងមិនបានល្អនឹងនាំទៅដល់ការគណនាខុសក៏ដូចជាការកើនឡើងនៃកម្ដៅរវាងភាគីពាក់ព័ន្ធដូច្នេះយើងស្នើឲ្យភាគីទាំងអស់បញ្ជាការបង្កហេតុឬក៏ការប្រព្រឹត្តសកម្មភាពណាមួយដែលបង្កើនភាពតានតឹងនេះហើយព្យាយាមអស់លទ្ធភាពដើម្បីបន្ធូរបន្ថយស្ថានភាពតានតឹងចាប់ផ្ដើមមានការជជែកចរចាគ្នាដើម្បីធ្វើឲ្យស្ថានភាពមកធម្មតាវិញត្រង់ចំណុចនេះគឺខ្ញុំចង់បញ្ជាក់ផងដែរហើយខ្ញុំបានលើករួចមកហើយកាលពីព្រឹកមិញសម្រាប់កម្ពុជាយើងគឺយើងនៅតែបន្តប្រកាន់គោលជំហរឬមួយក៏គោលការណ៍ចិនទីមួយហើយខ្ញុំសង្ឃឹមថារាល់ឯកសារពាក់ព័ន្ធទាំងឡាយដែលភាគីទាំងអស់បានយល់ស្របគ្នាហើយបន្តអនុវត្តឲ្យបានពេញលេញពីព្រោះទាំងអស់នេះគឺសុទ្ធតែជាកត្តាដើម្បីធ្វើឲ្យមានស្ថិរភាពក៏ដូចជាឲ្យមានលំនឹងនៅក្នុងទំនាក់ទំនងរវាងប្រទេសដែលពាក់ព័ន្ធនៅក្នុងច្រកសមុទ្រតៃវ៉ាន់ការចូលជាសមាជិកក្នុងសន្ធិសញ្ញាមិត្តភាពនិងសហប្រតិបត្តិការនៅអាស៊ីអាគ្នេយ៍យើងក៏សង្ឃឹមថារាល់ភាគីដែលចូលជាសមាជិកទាំងអស់ហើយថ្ងៃនេះយើងបាន6ទៀតគឺគាត់នឹងគោរពឲ្យបានពេញលេញហើយអនុវត្តឲ្យបានពេញលេញនៅគោលការណ៍ក៏ដូចជាតម្លៃផ្សេងដែលមានចែងនៅក្នុង treaty មួយនេះនៅក្នុងកិច្ចប្រជុំចង្អៀតនេះអាដាមឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនក៏បានប្រកាសពីការតែងតាំងអាដាមបណ្ឌិតកៅកំហួនរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីជាអគ្គលេខាធិការអាស៊ានដែលនឹងចាប់ផ្ដើមនៅឆ្នាំ2023នៅពេលខាងមុខនេះហើយការតែងតាំងនេះក៏បានទទួលស្វាគមន៍ពីរដ្ឋមន្ត្រីការបរទេសអាស៊ានផងដែរខ្ញុំសូមបញ្ចប់ការរាយការណ៍របស់ខ្ញុំត្រឹមប៉ុណ្នេះមុននឹងបើកវេទិកាសម្រាប់ឲ្យបងប្អូនសួរសំណួរខ្ញុំសូមជូនជាព័ត៌មានខ្លីៗជាភាសាអង់គ្លេសវិញដោយសារតែមានបងប្អូនអ្នកសារព័ត៌មានបរទេសមួយចំនួនបានចូលរួមនៅក្នុងពេលនេះផងដែរដូច្នេះខ្ញុំសូមពេលបន្តិចដើម្បីជូនជាព័ត៌មានបន្ថែមទៅដល់ពួកគាត់ Again I have to share with you some of a short or brief summary of the outcomes of today's meetings. In the morning, we have the courtesy call on the Prime Minister by the Foreign Minister of ASEAN, and then there's also this opening event, which was presided by our Prime Minister, and then we have the plenary meeting among the ASEAN Foreign Ministers, and then the Foreign Minister retreat, and then in the afternoon, we also have the signing ceremony for the 6th country for their accession into the Treaty of Amity and Cooperation in Southeast Asia. There's also a trilateral meeting between our Deputy Prime Ministers, who is the Chair of ASEAN, and the Secretary General of ASEAN, and also the Foreign Minister of Turkey. So the outcomes of the courtesy calls have been reflected in the speech of our Prime Minister, and I should say that there are 4 important messages. The first one is our proposal to start deliberating on the development of the ASEAN Green Deal. Secondly, it's the proposal to host the ASEP Secretariat here in Phnom Penh, Cambodia. And third is the situation in Myanmar. In the case that the prosecution continue to happen, then we have no choice but need to review our approach to the implementation of the 5-point consensus. And finally is our commitment to preserve ASEAN unity in whatever situations. In the meeting of the Foreign Minister, the plenary meeting of the Foreign Minister, we talked about the Timor-Leste application to accept into the ASEAN, and the Foreign Ministers urged the ASEAN Secretariat to expedite the overall assessment because, you know, for this application, we've conducted 3 fact-finding missions from the political security, from the economic, and from the social-cultural pillars. They concluded all the fact-finding missions. Now we need to put all of this together and produce an overall assessment so that the ASEAN Coordinating Council can make decisions and propose recommendations to the leaders. Secondly, we praise the works of the high-level task force on the ASEAN vision post-2025, and we hope that the task force will provide forward-looking recommendations
but at the same time, something that is practical, some things that would also reflect the actual situation or degree of development in the region as well. And we, the Foreign Minister urged the high-level task force to meet with the leaders as soon as possible so that they can seek guidance from the leaders what are the important points that they should also consider or put as part of the agenda. Third, it's about the accessions into the TAC by 6 countries, as I mentioned yesterday. This includes Denmark, Greece, the Netherlands, Oman, Qatar, and the United Arab Emirates. So the accessions into the TAC is the minimum requirement for all of the countries to be our partners before they becomes the sectoral partner or development partner or even the dialogue partners. This is the minimum requirement. And 2 countries, the United Arab Emirates and Brazil, will become our sectoral dialogue partners in the future. The meetings also endorse a number of key documents, and all of this I think you can find later on in the press release, so I don't have to go through again. I mean, it's about the proposal to hold the commemorative summit here and there, so these are just general information. I should go to the substantive part. On Ukraine, I think all of us agree that we would like to urge all parties to exercise, utmost restraint, try to de-escalate and allow the humanitarian assistance to reach the people who have been affected by all of this crisis, and then urge all sides, to engage in dialogue. And again, our position is very clear: respect international laws, the sovereignties and territorial integrities of all countries, and again, also the ending of this conflict is not just in the benefits of the people of Ukraine or all the affected people in the region, but also help all of us to address some of the problems that are as a result of this conflict as well. On the South China Sea, we all urge all concerned parties to resolve the issues peacefully and constructively based on the internationally recognized principles, values, and law, including UNCLOS 1982. Urge all parties to implement effectively the DOC and try their best to conclude the COC as soon as possible. And we also acknowledge that the strategic rivalry has made some of these issues more difficult, and we hope that all sides will try their best to create a conducive environment, a peaceful environment, so that all concerned parties can engage in dialogue and then build trust and confidence in one another, and that would be the basis for all the countries to resolve this conflict. On Taiwan, I think they express their concerns by the growing tensions in the Taiwan Strait, and we hope that all sides will try their best to de-escalate the tensions there, avoid actions that may contribute to the escalation of tensions, and engage in dialogue to create a conducive environment or a constructive environment so that they can talk and then ease the tensions and so on. And as I mentioned in the morning, for us, we continue to respect, one China principles. And I think that the documents that were agreed by all the concerned parties should be respected and should be implemented, because these are the basis, for the stable and peaceful relations in the Taiwan Strait. And finally, we just, announced the appointment of His Excellency Cao Gung-hoon, the Minister attached to the Prime Minister's office,
as the new Secretary General starting from 2023. So these are some of the brief summaries of the outcomes of today's meetings. And if there are any questions, please. Thank you. Thank you and respected HE. My name is Oki from NHATV. I have one question regarding to Russian Foreign Minister Lavrov that he visited Myanmar. So what do you think of this visit as ASEAN, and were you expecting this visit? Thank you. Well, I think, one of the key principles of ASEAN is that it's non-interference into the affairs of another state. And when it comes to this decision, whether a sovereign state want to visit or not, I think it's up to the sovereign country. And again, I mean, for us, we focus on how we can find ways to expedite the implementation of the 5-point consensus as much as possible. And at the same time, we also acknowledge that when it comes to the implementation of the 5-point consensus, especially point 4, we need broad collaborations among all of the countries, not just within ASEAN, but also our partners as well. So I think the focus at the moment is how we, can help Myanmar to return to democratic path as soon as possible. And we are guided by the ASEAN charters and the 5-point consensus. And again, on this particular issue, I think it's the decisions of a country to go or not to go. And I think that some things that is not our position to make any view or positions on that. សម្រាប់ខ្ញុំបានមកពីទូតជាកម្ពុជាមានមួយពីសំណួរគឺសិទ្ធិសញ្ញាមិត្តភាពនិងកិច្ចសហប្រតិបត្តិការអាស៊ាននៃ TEC នេះបច្ចុប្បន្នមានសមាជិកប្រមាណប្រទេសហើយបាទហើយបានន័យថាសិទ្ធិណាជាពួកម៉ាអាស៊ានជាមិត្តភក្តិរបស់អាស៊ានឬក៏យ៉ាងម៉េចហើយគេជួយគ្នាយ៉ាងម៉េចដែរផ្ដល់ផលប្រយោជន៍អីយ៉ាងម៉េចដែរហើយទៅមុខទៀតមានការប្រជុំជ្រើសរើសសមាជិកអីទៀតទេបាទហើយនៅខែ11ខាងមុខនេះអារម្មណ៍ជាយ៉ាងម៉េចថាទីមួយនឹងចូលជាសមាជិកទី1របស់អាស៊ានតើមានសញ្ញាវិជ្ជមានសង្ឃឹមថាទី1នឹងចូលនៅឆ្នាំនេះឬឆ្នាំណាទេបាទសូមអរគុណបាទមកទល់ពេលនេះសម្រាប់ TAC យើងមាន49ប្រទេសបើសិនជាយើងមើលទៅលើគោលការណ៍ក៏ដូចជាបទដ្ឋានហើយនឹងច្បាប់ផ្សេងៗដែលយើងដាក់នៅក្នុង TAC គឺវាមានផលប្រយោជន៍សម្រាប់ប្រទេសទាំងអស់ដែលជាហត្ថលេខីទៅក្នុងសន្ធិសញ្ញាមួយនេះខ្ញុំលើកឧទាហរណ៍សាមញ្ញឧទាហរណ៍យើងជាសមាជិកនៅក្នុង TAC យើងត្រូវដោះស្រាយបញ្ហាចំនួនតាមរយៈការសន្ទនាដោយសន្តិវិធីជាដើមអញ្ចឹងហើយបានជាយើងមើលឃើញពីទួនាទីរបស់សន្ធិសញ្ញាមិត្តភាពនិងសហប្រតិបត្តិការនៅក្នុងតំបន់អាស៊ីអាគ្នេយ៍មានសារៈសំខាន់ខ្លាំងសម្រាប់យើងក្នុងការពង្រឹងទំនាក់ទំនងក៏ដូចជាការភ្ជាប់ទំនាក់ទំនងជាមួយនឹងដៃគូផ្សេងៗដោយតែខ្ញុំបានលើកឡើងមុននឹងបន្តិចដែរការចុះហត្ថលេខាធ្វើជាសមាជិកឬមួយក៏ហត្ថលេខីនៃសន្ធិសញ្ញាមួយនេះគឺជាលក្ខខណ្ឌទាបបំផុតមុននឹងប្រទេសនោះអាចក្លាយទៅជាដៃគូផ្សេងៗរបស់អាស៊ានជារួមអាស៊ានយើងបែងចែកដៃគូចេញជា3កម្រិតយើងមានដៃគូវិស័យដៃគូអភិវឌ្ឍហើយនឹងដៃគូសន្តានាហើយដៃគូសន្តានាគឺជាដៃគូដែលនឹងមានគេហៅថា privilege ក្នុងការរៀបចំឲ្យមានជាកិច្ចប្រជុំរដ្ឋមន្ត្រីក៏ដូចជាកិច្ចប្រជុំគូផ្សេងៗបន្ទាប់ពីនេះយើងមានប្រទេសដូចជា11ហើយអង់គ្លេសគឺគាត់ចូលក្រោយគេជាដៃគូពិភាក្សារបស់អាស៊ានពាក់ព័ន្ធជាមួយនឹងសំណួរទី2វាគឺជាជាក្តីសង្ឃឹមរបស់យើងដែលថាទីមកខាងកើតគាត់អាចក្លាយទៅជាសមាជិកអាស៊ានក្នុងពេលឆាប់ខាងមុខនេះគោលជំហររបស់កម្ពុជាគឺច្បាស់លាស់តាំងពីដើមមកគឺយើងចង់ឲ្យទីម៉ូឡេស្តេគាត់ចូលជាទីតាំងភូមិសាស្ត្រគាត់នៅក្នុងតំបន់អាស៊ីអាគ្នេយ៍ជាមួយយើងហើយបើពិនិត្យមើលទៅលើការអភិវឌ្ឍ
គូមានការរីចម្រើនទៅដល់កម្រិតមួយដែលយើងគិតថាសំលមើមដែលគាត់អាចចូលរួមចំណែកក្នុងការអភិវឌ្ឍក្នុងតំបន់ដើរតួនាទីមានប្រសិទ្ធភាពក្នុងនាមជាសមាជិកមួយនៅក្នុងចំណោមសមាជិកទាំងអស់ផងដែរដូច្នេះឥឡូវនេះគឺយើងបានបញ្ចប់ហើយពីការវាយតម្លៃទាំងសសរស្តម្ភនយោបាយសសរស្តម្ភសេដ្ឋកិច្ចសសរស្តម្ភសង្គមវប្បធម៌លទ្ធផលបឋមគឺមានលក្ខណៈវិជ្ជមានដូច្នេះហើយបានជាខ្ញុំលើកឡើងថារដ្ឋមន្ត្រីការបរទេសជំរុញឲ្យលេខាធិការដ្ឋានអាស៊ានបញ្ចប់ការវាយតម្លៃរួមនេះឲ្យបានឆាប់រហ័សដើម្បីដាក់ជូនទៅដល់រដ្ឋមន្ត្រីការបរទេសដើម្បីពិនិត្យរួចហើយធ្វើជាការផ្ដល់យោបល់ទៅដល់ថ្នាក់ដឹកនាំកម្ពុជារបស់អាស៊ានជាក្តីសង្ឃឹមរបស់យើងគឺយើងចង់ធ្វើយ៉ាងណាឲ្យនៅពេលដែលកិច្ចប្រជុំកម្ពុជាអាស៊ានក្នុងចុងឆ្នាំនេះថ្នាក់ដឹកនាំកម្ពុជាអាចយល់ស្របឲ្យទីមកខាងកើតចូលហើយរឿងចូលជាផ្លូវការរបៀបម៉េចអានឹងអាចបន្តធ្វើទៅឆ្នាំក្រោយដូច្នេះខ្ញុំនៅតែមានសង្ឃឹមថាប្រទេសសមាជិកទាំងអស់យល់ពីសារៈសំខាន់ក្នុងការបូកបញ្ចូលទីមកខាងកើតឲ្យទៅជាសមាជិកទី11របស់អាស៊ានយើងបាទអរគុណអ្នកខ្ញុំបានឈ្មោះសេដំមកពីទូទូពីជំនាញពីសំណួរទី1ពាក់ព័ន្ធជាមួយនឹងអសិតហើយដល់មកលើកឡើងថាមានការស្នើតែព្រឹកមិញនេះសម្រាប់នយោបាយលោកមានប្រសាសន៍អំពីការធ្វើក្តៅឲ្យមានលេខាធិការរដ្ឋារបស់អសិតតើអាស៊ានរំពឹងថាលេខាធិការរដ្ឋាអសិតនេះដើម្បីជំរុញទៅដល់ពាក់ព័ន្ធជាមួយនឹងយុទ្ធសាស្ត្រដៃគូក្នុងជ្រុយនេះយើងអាចបង្កើតបាននៅពេលណាដើម្បីយើងពង្រឹងពិសេសគឺបង្កើននៅការវិនិយោគពាណិជ្ជកម្មឲ្យបន្ថែមទៀតក្នុងសម្រាប់សមាជិកទី2តកតងជាមួយនឹងកម្ពុជាដែលយើងបានប្រកាសអំពីកិច្ចព្រមព្រៀងរបស់ DOC ហើយ2012ពាក់ព័ន្ធជាមួយនឹង COC អាដាមរំពឹងថា COC ក្រុមប្រតិបត្តិរបស់ COC នេះអាចនឹងលេចចេញជារូបរាងនៅក្នុងពេលដែលកម្ពុជាជាប្រធានអាស៊ានដែរទេឬថានៅក្នុងពេលណាបាទខ្ញុំចង់បញ្ជាក់ត្រង់នេះដែលថា Regional Comprehensive Economic Partnership គឺជា trade pact មួយដែលធំជាងគេនៅលើពិភពលោកបច្ចុប្បន្នហើយបើយើងមើលទៅលើអ្វីដែលប្រទេសចូលរួមនៅក្នុងកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីមួយនេះគឺមានផ្នែកនិងវិស័យពាក់ព័ន្ធជាច្រើនដែលតម្រូវឲ្យមានការអនុវត្តឲ្យបានគ្រប់ជ្រុងជ្រោយនិងពេញលេញដើម្បីទាញជាប្រយោជន៍សម្រាប់ប្រទេសដែលចូលរួមទាំងអស់ឥឡូវនេះគឺយើងមាន special unit មួយដែលនៅក្រោមលេខាធិការដ្ឋានអាស៊ាននៅទីក្រុងយ៉ាកាតាប៉ុន្តែដោយសារយើងមើលពីវិសាលភាពនៃគំនិតព្រួយផ្ដើមមួយនេះនៃកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីមួយនេះគឺយើងគិតថាវាមានភាពចាំបាច់ដែលយើងត្រូវឲ្យមានលេខាធិការដ្ឋានដាច់ដោយឡែកមួយហើយកម្ពុជាគឺមានលទ្ធភាពគ្រប់គ្រាន់ដើម្បីធ្វើជាម្ចាស់ផ្ទះសម្រាប់លេខាធិការដ្ឋានមួយនេះជាការរំពឹងទុករបស់យើងគឺយើងចង់ឲ្យបានឆាប់តាមតែអាចធ្វើទៅបានប៉ុន្តែធម្មតានៅក្នុងដំណើរការទាំងអស់នេះគឺត្រូវមានការពិភាក្សាត្រូវការមានការផ្ដល់ជាធាតុចូលផ្សេងហើយកម្ពុជាត្រៀមខ្លួនជាស្រេចដើម្បីចរចាជាមួយនឹងប្រទេសសមាជិកផ្សេងទៀតនៅក្នុងអាស៊ានដើម្បីធ្វើយ៉ាងណាឲ្យគំនិតព្រួយផ្ដើមមួយនេះអាចបានចេញជាលទ្ធផលចេញជារូបរាងបានឆាប់រហ័សតាមតែអាចធ្វើទៅបានតាមព័ត៌មានគឺប្រជុំឧត្តមមន្ត្រីសេដ្ឋកិច្ចខាងកម្ពុជាបានលើកជាសំណើផ្លូវការរួចទៅហើយព្រឹកមិញនេះសម្ដេចនាយករដ្ឋមន្ត្រីលោកក៏បានលើកម្សាទៀតដូច្នេះបន្ទាប់ពីនេះទៅគឺយើងនឹងចាប់ផ្ដើមការចរចាក៏ដូចជាការជំរុញឲ្យដៃគូផ្សេងទៀតនៅក្នុងអាស៊ានហ្នឹងគឺគាត់យល់ស្របទៅតាមសំណើរបស់យើងហើយរៀបចំឲ្យមានលេខាធិការដ្ឋាននៅកម្ពុជាយើងបានគិតគូររហូតដល់ទាំងទីតាំងទៅទៀតធ្វើយ៉ាងណាឲ្យលេខាធិការដ្ឋានមួយនេះគឺមានលទ្ធភាពហើយនឹងភាពងាយស្រួលគ្រប់គ្រាន់ដើម្បីបំពេញការងាររបស់ខ្លួនឯងយ៉ាងមានប្រសិទ្ធភាពខ្ពស់ទី2ពាក់ព័ន្ធជាមួយនឹងក្រមប្រតិបត្តិជាក្តីសង្ឃឹមសម្រាប់យើងទាំងអស់គ្នាដែលយើងចង់បញ្ចប់វាឲ្យបានក្នុងឆ្នាំនេះហើយក្នុងពេលជាមួយគ្នាក៏យើងទទួលស្គាល់ការពិតពីការលំបាកក៏ដូចជាពេលវេលាដែលយើងត្រូវការនៅក្នុងការចរចាចំពោះឯកសារបែបនេះមិនមែនជារឿងមួយដែលយើងត្រូវការពេល1ខែ2ខែនោះទេហើយម្យ៉ាងវាជាឯកសារមួយដែលចរចារវាងភាគីពាក់ព័ន្ធរហូតទៅដល់11ភាគី2ឆ្នាំកន្លងមកនេះគឺយើងប្រឈមជាមួយនឹងបញ្ហា COVID ទៅលើកទី1ដែលយើងចាប់ផ្ដើមប្រជុំក្រុមការងារនៅខេត្តសៀមរាបពីមុនមកគឺគាត់ត្រូវធ្វើតាមអនឡាញអានោះក៏វាមានផលលំបាករបស់វាក្នុងការចរចាឯកសារដែលមានកម្រិតស៊ីជម្រៅបច្ចេកទេសបែបនេះផងដែរ
យ៉ាងហោចណាស់យើងសង្ឃឹមថាយើងបញ្ចប់ការអានជាលើកទី2នៃឯកសារហ្នឹងប៉ុន្តែយើងក៏មិនបោះបង់ចោលនៅក្តីសង្ឃឹមរបស់យើងថាយើងនឹងព្យាយាមបញ្ចប់វាបានចុងឆ្នាំនេះដែរប៉ុន្តែយ៉ាងហោចណាស់បើសិនជាយើងដាក់គោលដៅយើងប៉ុណ្ណឹងបើយើងមិនទៅដល់យ៉ាងហោចណាស់ក៏យើងនឹងធ្វើឲ្យមានការរីកចម្រើនច្រើននៅក្នុងការចរចា single tax របស់ COC នេះផងដែរ Thank you. Anthony from the ACU. Two questions. First one, really quick. Was there a member today, or will there be a member the next couple of days from AMA attending the meeting? Was there a member today, or will there be one attending the next day or two from AMA? No. No. Okay. Second question, this one's a little bit harder. So today, the Prime Minister of Cambodia, Mr. Hun Sen, who also happens to be the chairman of the ASEAN, the HM president, had a meeting with the Foreign Minister of China, Mr. Ye. So was the question asked, or will it be asked over the next couple of days about Ms. Pelosi going to Taiwan, as the Prime Minister mentioned this morning in his speech, about a power struggle that is happening between these countries? Will he, or did he ask it today? If not, will the Deputy Prime Minister, Praksakonj, will ask the question during their meeting with the foreign ministers over the next couple of days? First, I was not part of the meeting, so I couldn't say much on that one. Secondly, I think this is also part of the regional and international issues that normally it is part of the agenda of the ASEAN foreign ministers and partners to discuss as well. And as I mentioned earlier in my briefing, the foreign minister already discussed about this. They expressed their concerns. They want to see de-escalation of tensions, and they hope that the concerned parties can engage in sensible, constructive dialogue as soon as possible so that they can create this conducive environment for talk. So I don't think that, this kind of situations will not be addressed in the context of the regional and international issues here. And our positions and our views as a countries and also as a collective body have been, very clear that we want to see, the Taiwan Strait a sea of peace as well. And at the times that we are facing so many crises, I don't think, the escalation of tensions over there will, will be helpful. So I would say is that, any actions that may lead to the escalation of tensions will not be helpful at this point of times. And again, when it comes to the sovereignty and territorial integrity of China, we continue to, strictly adhere to the One China principles and the key documents that all parties already agree to. These are the basis, to stabilize the relationship and to make sure that, the tensions and also the disagreement will not get out of control. And then both sides or all concerned parties can continue to work on the differences and find ways to, explore more common grounds so that they can work together on some of this common interest in order to build trust and confidence. Because again, only solutions through peace talk, constructive talk, would end this crisis and would bring long-lasting peace to the Taiwan Strait. Just a quick follow-up on that. So, being the two power countries around, so that the chairman would have no problems in stepping in to try to work something out, or just stay back and let them both work it out? Because I mean, it'll be a big step between these two big countries actually say, guys, let's work this out. Will he be afraid to ask, jump in? Is basically the question will be. I think, from what I just mentioned, we urge all of them to engage talk, find ways to de-escalate the tensions over there, and if possible, return to normalcy as soon as possible, so that the crisis will not get out of control. We have a wide range of platforms, and I hope that this platform can be useful
for our partners to make use of if they see fit. And as a collective regional body here, we are ready to assist as much as possible if we are requested to do so. Thank you. I have 3 questions. First is about Myanmar. So can you go into further detail of what were the main discussions during the retreat session? Was there discussion about upgrading or rechanging the 5-point consensus and the role of the special envoy? And will the special envoy, the foreign minister, be visiting Myanmar again in the future? Secondly, on the South China Sea, could you update on the progress? Like, you finished the first reading a long time ago. So, what is the main progress or the update on this issue in this meeting? Is that you finished the second reading? Because I heard that there would probably Cambodia wants COC to finalize during your chairmanship. Is that still possible? And third, you mentioned about the Ukraine and Taiwan issue that were raised. Is that going to reflect in the joint communique of ASEAN? And will the joint communique be issued within, at the end of this meeting, or today, or tonight, or how long would that take? On the first questions, if you look at the 5-point consensus, it talks about engage with all concerned parties. It talks about creating an enabling environment so that an inclusive political dialogue can take place. It talks about the role of the special envoys and so on. In terms of scales and scope, I think it provides sufficient ground for the ASEAN member state to come up with activities that would enable them to achieve those major goals. So I think as of now, it's not really the major points that the ASEAN member states that are discussing. Of course, we want to make sure that each of these 5 points will progress as much as possible when it comes to, it's as the guiding document. I think it provides sufficient ground on that. So next step for us is how we are going to operationalize. For example, when it comes to point 4, the 5-point consensus, we come up with a wide range of activities. For example, the delivery of humanitarian assistance to Myanmar, creating a number of framework that would enable us to do that as effectively and as quickly as possible, and also the mobilizing of resources and also medical supplies, including vaccines and so on. So you can see how we are doing all of this. There are flexibilities in terms of how we are going to operationalize each point, but the 5-point consensus itself as a whole provides sufficient ground for us to continue to deliver our work. Now, when it comes to the third visit of the special envoy, I think for us, we are committed to help our friends in Myanmar, and we want to see Myanmar return to democratic path and return to normalcy as soon as possible. And when it comes to when we are going to visit, it also depends on what kind of outcomes that we expect, who we want to meet, because we want to make sure that such a visit will engender positive progress, instead of just going there and enjoying time. But we want to make sure that each trip we have a list of concrete outcomes, and we are still discussing about that. We are also seeking view from a wide range of stakeholders, and this is the approach of our Deputy Prime Minister, the Special Envoy. He wants to make sure that it's as participatory as possible, so that all inputs, all views, all voice will be included in this planning. Your second question on the COC, again, it's an aspiration. It's our hope that we can conclude it as soon as possible, because we believe that with the COC, it's going to be used as a tool. It would guide the member state on how they are going to manage their relationship in the South China Sea, and also provide a mechanism for them to, avoid escalating tensions, or if there's any tensions, how to de-escalate it and so on. Our hope remains the same. We hope that we can conclude it by the end of this year, but at the same time, we are also practical. At least that's the goal, but if not, then we hope that
we can at least conclude the second reading of the COC. On the joint communique, everything is moving in the right direction. So the people are still working on a few, languages over there. So I think that everything is going fine, and we hope to release the joint communique as soon as possible. If we can finish. Now we issue now, but I think it's also in the hands of the senior official working on the language. They are only polishing it. I don't think there's any major problems over there. And I should allow all colleagues here to get your first view on what's in the joint communique when it is released, instead of saying some things now. So does ASEAN actually have reached a common ground at the retreat on Myanmar, on the Myanmar issue? Was there some kind of common ground reached today? Myanmar crisis is a complex one. It requires a lot of discussion and consultations. We have different views, but that's normal. That's how we, that's part of the consultation process. So I hope that the discussion will take some time, because we want to make sure that what we decide will be useful for us to move forward the 5-point consensus. I don't think that we are in a rush, to put some quick, short-term solution to the crisis in Myanmar. We just want to make sure that if this is something coming out of the decision of the Prime Minister, it's going to be as effective as possible. Lúc tiếp trong số đấy tôi từng nâng Ukraine chúng ta thấy Ukraine ban đặt sân máy trong châu là EAC đang bị khai trừ và tại này ấy ban chia sẻ nào là ở Ukraine mình trong ban nằm trên đa sẽ tiếp tục ngay những khu đại đơn đặtទីមួយពាក់ព័ន្ធជាមួយនឹងការលើកឡើងរបស់សម្ដេចតេជោនៅក្នុងសន្ទរកថារបស់លោកកាលពីព្រឹកមិញខ្ញុំគិតថាវាច្បាស់លាស់បានន័យថាប្រសិនបើមានការអនុវត្តទោសប្រហារជីវិតកម្ពុជាក្នុងនាមជាប្រធានអាស៊ានយើងអត់មានជំរឿនអីក្រៅពីត្រូវគិតគូរឡើងវិញថាតើយើងនឹងអនុវត្តកិច្ចព្រមព្រៀងឯកច្ឆន្ទ5ចំណុចដោយវិធីណាអញ្ចឹងអ្វីដែលកំពុងតែកើតមានពេលនេះគឺយើងកំពុងតែមើលពីការវិវត្តស្ថានភាពនៅមីយ៉ាន់ម៉ាដែរដូច្នេះខ្ញុំគិតថាយើងវាមិនទាន់ដល់ចំណុចដែលយើងត្រូវនិយាយថាតើវិធីសាស្ត្រថ្មីយើងនោះវារបៀបម៉េចពីព្រោះស្ថានភាពវាមិនទាន់វិវត្តទៅដល់កន្លែងដែលសម្ដេចតេជោនាយករដ្ឋមន្ត្រីបានដាក់ជាលក្ខខណ្ឌដូច្នេះបើសិនជាមានករណីកើតឡើងគឺថាយើងនឹងចាប់ផ្ដើមធ្វើការពិភាក្សាគ្នាជាមួយនឹងប្រទេសភាគីដទៃទៀតថាតើវិធីសាស្ត្រអ្វីដែលយើងនឹងយកមកប្រើប្រាស់ក្នុងការជំរុញការអនុវត្តកិច្ចព្រមព្រៀង5ចំណុចជាយោបល់ផ្ទាល់ខ្លួនគឺខ្ញុំមិនសង្ឃឹមថានឹងមានស្ថានភាពបែបនេះទេពីព្រោះយើងចង់ឲ្យស្ថានភាពនៅមីយ៉ាន់ម៉ាធូរស្រាលឲ្យបានច្រើនរឹតតាមតែអាចធ្វើទៅបានដើម្បីអនុញ្ញាតឲ្យយើងទាំងអស់គ្នាជួយគាត់ស្វែងរកសន្តិភាពជួយគាត់ដើម្បីងាកទៅរកដំណោះស្រាយប្រជាធិបតេយ្យឲ្យបានលឿនតាមតែអាចបើទោះបីជាមានលក្ខខណ្ឌបែបនេះប៉ុន្តែជាក្តីសង្ឃឹមខ្ញុំគិតថាទីក្រុងណៃពីដោគួរតែធ្វើយ៉ាងណាបន្ធូរបន្ថយស្ថានភាពដើម្បីបង្កើតឲ្យមានបរិយាកាសមួយដែលមានអំណោយផលទៅដល់ការសន្ទនាទៅថ្ងៃអនាគតជាធ្វើឲ្យមានភាពលំបាកជាងមុនប៉ុន្តែបើសិនជាមានហេតុការណ៍នឹងកើតឡើងគឺយើងត្រូវតែគិតគូរឡើងវិញពីវិធីសាស្ត្ររបស់យើងពាក់ព័ន្ធជាមួយនឹងសំណើសុំចូល TAC របស់អ៊ុយក្រែនយើងត្រូវដឹងថាជាធម្មតាវាមានដំណាក់កាលរបស់វាមិនមែនគ្រប់ភាគីទាំងអស់នៅពេលដែលគាត់ចង់ក្លាយទៅជាហត្ថលេខីរបស់ Treaty of Amity and Cooperation គាត់នឹងទទួលបានដោយស្វ័យប្រវត្តិទេដំណាក់កាលដំបូងហ្នឹងគឺគាត់ស្នើសុំចង់ចូលបន្ទាប់មកខាងលេខាធិការឋានអាស៊ានគឺគាត់ត្រូវការធ្វើការវាយតម្លៃទាំងផ្នែកនយោបាយទាំងផ្នែកសេដ្ឋកិច្ចទាំងផ្នែកសង្គម
ថាតើវាគ្រប់គ្រាន់សម្រាប់គាត់ខ្លាយទៅជាប្រទេសហត្ថលេខីនៅក្នុងសិទ្ធិសញ្ញាមិត្តភាពនិងសហប្រតិបត្តិការនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ឬមួយក៏អត់បន្ទាប់ពីគាត់ធ្វើការវាយតម្លៃហើយគាត់ឲ្យយោបល់មករដ្ឋមន្ត្រីការបរទេសវិញថាគាត់មានយោបល់វិជ្ជមានសម្រាប់ឲ្យប្រទេសមួយនឹងចូលឬមួយក៏ប្រទេសនឹងមិនចូលតាមពិតទៅមិនមែនមានតែអ៊ុយក្រែនមួយទេនៅមានប្រទេសជាច្រើនទៀតដែលកំពុងតែនៅក្នុងដំណាក់កាលវាយតម្លៃនៅឡើយដូច្នេះយើងត្រូវតែគោរពទៅតាមគោលការណ៍របស់អាស៊ានមិនមែនដោយសារតែស្ថានភាពមួយយើងត្រូវតែប្រើវិធីសាស្ត្រដែលមិនឆ្លងតាមដំណាក់កាលតាមលំដាប់លំដោយរបស់អាស៊ានទេបើមិនចឹងទេវាអត់យុត្តិធម៌សម្រាប់ភាគីទាំងអស់អញ្ចឹងអាស៊ានគឺយើងរីករាយស្វាគមន៍ទទួលមិត្តគ្រប់ទាំងអស់ឲ្យតែចង់ធ្វើជាសមាជិកឲ្យតែចង់ចូលរួមនៅក្នុងកិច្ចក្នុងTreaty of Amity and Cooperation នៅក្នុងតំបន់អាស៊ីអាគ្នេយ៍ប៉ុន្តែយើងត្រូវធ្វើតាមដំណាក់កាលត្រូវធ្វើតាមបែបបទរបស់វាឲ្យបានត្រឹមត្រូវដើម្បីធានាថាការសម្រេចចិត្តរបស់យើងដើម្បីជាប្រយោជន៍របស់យើងផងក៏ជាប្រយោជន៍របស់ដៃគូដែលបានចូលនៅក្នុង TAC នឹងផងដែរហើយកន្លែងនេះខ្ញុំចង់បញ្ជាក់ផងដែរថាគាត់ត្រូវតែជាparty ទៅ TAC មុននឹងគាត់អាចខ្លាយទៅជាដៃគូផ្សេងទៀតប៉ុន្តែមុននឹងយើងខ្លាយទៅជាដៃគូផ្សេងទៀតត្រូវធ្វើការវាយតម្លៃមួយសារទៀតបានន័យថាយើងចង់ជា signatory ទៅ TAC យើងមានការវាយតម្លៃមួយប៉ុន្តែបើយើងចង់ទៅធ្វើជា sectoral partner development partner អានឹងត្រូវមានការវាយតម្លៃមួយទៀតហើយអានោះវាត្រូវមើលទៅលើថាតើយើងមានទំនាក់ទំនងជាមួយអាស៊ានប៉ុណ្ណាយើងមានទំហំពាណិជ្ជកម្មប៉ុណ្ណាយើងមានការសហការសង្គមការសហការវប្បធម៌អីផ្សេងៗនៅមួយក៏អត់ដើម្បីអនុញ្ញាតឲ្យអាស៊ានធ្វើការសម្រេចចិត្តទៅលើរឿងនេះបានអញ្ចឹងហើយបានមកដល់ពេលនេះគឺយើងមានតែ49 high contracting party ទៅ Treaty of Amity និង Cooperation in Southeast Asia ទេ Our friends Myanmar, would they explain to the meeting to part ministerialization about the situation, and secondly about 5 points consensus. I heard some delegation mention Istanbul at all. So what's your opinion about that? On the first question, because we don't have the president of the Myanmar at the foreign minister meeting, so the foreign minister just discussed about the situation in Myanmar, expressing their views and positions on a number of issues. And on your second questions, with regard to the 5-point consensus, in general, you can see that the key points in the 5-point consensus are broad, and it provides a lot of flexibilities to the member states and also Myanmar to discuss what would be the concrete actions that they want to do in order to move the 5-point consensus forward. And because of its vagueness, then there's also this situations that people have different expectations. You look at the 5-point consensus, you would say that I want it to be this level, and another person would say that I want it to be that level. And that would create a gap of expectations there. For us, we acknowledge that the situations there are not easy, very complicated. We cannot solve it overnight. So every bit of progress counts for us. For example, when it comes to the meeting with all the concerned parties, during the first visit, our special envoy met with the People's Party, only one party. And then during the second visit, he managed to meet with 7 parties. During the first visit, he didn't have a chance to meet with the ethnic armed organizations. And then in the second visit, he managed to meet with 7 ethnic armed organizations. So in terms of meeting concerned parties, there's progress there. When it comes to the humanitarian assistance, you can see what's going on, for example, in Ukraine. It's not easy. In the context of war, in the context of violence, bringing humanitarian assistance to the people is never easy. But we try our best. We hold the consultative meeting in Phnom Penh. We managed to get 2 frameworks adopted. We managed to get some support from our partners in terms of financial resources and also medical supplies and even vaccines.
we managed to open more ways to more states and regions in Myanmar. So for us, when it comes to the point 4 or the 5-point consensus, there's a lot of progress. And I don't think you can do a lot better than that. I mean, given the situations that we are facing in Myanmar at the moment. So all in all, I think we are just in the situations that people have different expectations. But in general, everyone also acknowledged that there's some progress. It would be unfair to say that there's no progress at all. There's some progress. It's just that, you know, people have different definition. And we hope that we, going forward, can put in place a more concrete and clear indicators that would allow us to, make sure that when we are implementing the 5-point consensus, and then there are some things that we can refer to. And that is some things that the Foreign Minister is going to continue to discuss about in the days and months ahead. To Myanmar. So what are the options that were floated or that were proposed by the ASEAN members or the ministers during the meeting today? I think how to move forward. The most important questions and the most relevant questions to all of us is how we are going to implement the 5-point consensus as effectively as possible. And I did answer some of this in my previous answer, is that how we are going to come up with concrete action so that it will enable us to show, substantive progress and so on. And a numbers of modalities and so on, and all of this are still under discussion. So I, should give, the relevant senior officials or even Foreign Minister to continue to have the conversations on this instead of, saying that it's going to be this modality or that modality because, prejudging it may not be very helpful, and perhaps when it comes to the final decision of the Foreign Minister, it can be some things different, and then it's going to be, a bit confusing for all of the people who are following closely on this. But the ultimate goal of the meeting among the Foreign Minister is to look for ways on how we can expedite the implementation of the 5-point consensus. We want to make sure that there are some concrete progress over there. And as I mentioned earlier, when it comes to humanitarian assistance, it's easy to say that there's progress. But then when it comes to creating enabling environment for inclusive dialogue, you need some real indicator to point you to the direction whether there's a lot of progress or not enough progress. But all in all, everyone agrees that there's some progress over there. It's just that, some people have higher definition, some people have a lower, definition of it, that's all. Okay, if...ពាក់ព័ន្ធជាមួយនឹងការរៀបចំលេខាធិការឋានអសបគឺជាការងាររបស់សសរស្តម្ភសេដ្ឋកិច្ចពាក់ព័ន្ធជាមួយនឹងខាងពាណិជ្ជកម្មរដ្ឋមន្ត្រីការបរទេសយើងបានសម្ដែងនៅគោលជំហរដែលថាយើងចង់ធ្វើជាម្ចាស់ផ្ទះលេខាធិការឋានមួយនេះហើយស្នើឲ្យបណ្ដាប្រទេសផ្សេងទៀតជួយគ្រប់គ្រងយើងហើយនឹងផ្ដល់លទ្ធភាពឲ្យកម្ពុជាបំពេញតួនាទីក្នុងនាមជាម្ចាស់ផ្ទះនៃលេខាធិការឋានអសបមួយនេះពាក់ព័ន្ធជាមួយនឹងការចរចាបន្ទាប់ការប្រមូលធៀបចូលនិងការស្វែងរកការគ្រប់គ្រងផ្សេងៗនឹងជាកាតព្វកិច្ចរបស់សសរស្តម្ភសេដ្ឋកិច្ចដែលយើងមានក្រសួងពាណិជ្ជកម្មគឺជាក្រសួងដែលទទួលបន្ទុកសម្របសម្រួលអញ្ចឹងដូចខ្ញុំបានលើកឡើងមុននឹងបន្តិចគឺថាឧត្តមមន្ត្រីខាងសសរស្តម្ភសេដ្ឋកិច្ចបានលើកគំនិតដូចដើមនេះ
ទៅដល់បណ្ដាប្រទេសសមាជិកអាស៊ានរួចរាល់ហើយស្នើសុំគេឲ្យគ្រប់គ្រងគំនិតព្រួយផ្ដើមរបស់យើងអញ្ចឹងខ្ញុំសង្ឃឹមថាប្រទេសសមាជិកអាស៊ានទាំងអស់នឹងគ្រប់គ្រងសំណើរបស់យើងហើយបន្ទាប់មកគឺប្រទេសដែលជាសមាជិកអផ្សេងទៀតពីព្រោះវាមិនមែនមានត្រឹមតែប្រទេសសមាជិកអាស៊ានប៉ុណ្ណោះទេអញ្ចឹងមានអូស្ត្រាលីមានញូហ្សេឡង់មានចិនជប៉ុនជាដើមគឺគាត់ផ្ដល់ការគ្រប់គ្រងមកយើងដើម្បីយើងអាចរៀបចំលក្ខណៈដ្ឋានមួយនេះឲ្យបានឆាប់តាមតែអាចធ្វើទៅបានខ្ញុំក៏ចងចាំសំណួររបស់ប្អូនមួយដែរពាក់ព័ន្ធជាមួយនឹងមហូបអាម៉ុកហើយខ្ញុំក៏បានទៅសួរក្រុមការងារផងដែរយើងមានមហូបអាម៉ុកដែលត្រៀមរៀបចំសម្រាប់រដ្ឋមន្ត្រីការបរទេសដូច្នេះខ្ញុំគិតថាវាឆ្លើយតបជាមួយនឹងអ្វីដែលរដ្ឋមន្ត្រីការបរទេសជប៉ុនគាត់ចង់បាននៅពេលដែលគាត់មកទស្សនកិច្ចនៅរាជធានីភ្នំពេញហើយខ្ញុំសង្ឃឹមថាយើងបានបំពេញតួនាទីរបស់យើងក្នុងនាមជាម្ចាស់ផ្ទះបានពេញលេញមិនត្រឹមតែក្នុងការរៀបចំកិច្ចប្រជុំកំពូលកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសនិងកិច្ចប្រជុំពាក់ព័ន្ធប៉ុណ្ណោះទេប៉ុន្តែសូម្បីតែការងារផ្សេងទៀតដើម្បីធ្វើយ៉ាងណាឲ្យអ្នកដែលមកចូលរួមទាំងអស់មានភាពងាយស្រួលបំផុតតាមតែអាចធ្វើទៅបានកន្លែងនេះក៏ខ្ញុំចង់គូបញ្ជាក់ផងដែរនៅក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសការពិព្រឹកមិញរដ្ឋមន្ត្រីការបរទេសទាំងអស់ក៏បានបង្ហាញអំពីការសប្បាយរីករាយក៏ដូចជាអរគុណទៅដល់កម្ពុជាដែលបានរៀបចំកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសហើយនឹងកិច្ចប្រជុំពាក់ព័ន្ធនេះបានល្អខ្លាំងទាំងការរៀបចំទាំងការសម្របសម្រួលទាំងអស់ដែលធ្វើឲ្យពួកគាត់អាចមកប្រជុំក្នុងពេលនេះដោយភាពងាយស្រួលបំផុតដូច្នេះខ្ញុំសូមអរគុណបងប្អូនអ្នកសារព័ត៌មានទាំងអស់ដែលបានចំណាយពេលមកយកព័ត៌មាននៅក្នុងពេលល្ងាចនេះហើយយើងជួបគ្នាស្អែកម្ដងទៀតនៅវេលាម៉ោង 7 កន្លះព្រឹកពេលនោះខ្ញុំនឹងផ្ដល់ព័ត៌មានបន្ថែមពាក់ព័ន្ធជាមួយនឹងកិច្ចប្រជុំទាំងឡាយនៅថ្ងៃស្អែកគឺយើងមានកិច្ចប្រជុំច្រើនមែនទែនដូច្នេះខ្ញុំសង្ឃឹមថាព័ត៌មានដែលនឹងចែករំលែកថ្ងៃស្អែកនឹងជាប្រយោជន៍សម្រាប់យើងជូនទៅដល់ប្រជាពលរដ្ឋខ្មែរទាំងអស់ឲ្យបានយល់ដឹងបន្ថែមពីអ្វីទៅអាស៊ាននិងការងាររបស់អាស៊ានខ្ញុំសូមបញ្ចប់សន្និសីទសារព័ត៌មានពេលនេះហើយជូនពរទាំងអស់គ្នាឲ្យមានសុខភាពល្អសូមអរគុណ Thank you very much Appreciate it, Managing. Thank you very much. Good person. បាទសូមគ្រប់នឹងជម្រាបសួរទូរទស្សនិកជនជាថ្មីម្ដងទៀតមុននេះបន្តិចលោកអ្នកបានទស្សនាសន្និសីទសារព័ត៌មានដែលធ្វើឡើងដោយអាដាមគង់ភោគដែលជារដ្ឋលេខាធិការក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជានិងជាអ្នកនាំពាក្យផ្លូវការនៃកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី55និងកិច្ចប្រជុំពាក់ព័ន្ធដែលស្ដីអំពីលទ្ធផលដែលកម្ពុជាយើងបាទធ្វើជាម្ចាស់ផ្ទះបាទរៀបចំកិច្ចប្រជុំមួយចំនួននៅថ្ងៃទី3ខែសីហាឆ្នាំ2022នេះសូមជម្រាបថានៅថ្ងៃនេះដែរក្រោយពីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានអញ្ជើញជាអធិបតីបាទដើម្បីបើកជាផ្លូវការប្រជុំរដ្ឋមន្ត្រីការបរទេសលើកទី55កិច្ចនៅសន្តាគារសុខាភ្នំពេញនោះគឺប្រជុំសំខាន់ដូចជាកិច្ចប្រជុំបាទពេជ្រអង្គរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី55មានកិច្ចប្រជុំចង្អៀតរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទីបាទកិច្ចប្រជុំចង្អៀតកិច្ចប្រជុំចង្អៀតបាទនឹងការរៀបចំអាហារសម្រាប់រដ្ឋមន្ត្រីការបរទេសអាស៊ានក៏ដូចជាមានការធ្វើជំនួបត្រីភាគីរវាងកម្ពុជាបាទរវាងនឹងអគ្គលេខាធិការដ្ឋានអាស៊ាននិងប្រទេសទូគីផងដែរហើយជាពិសេសនោះគឺមានប្រទេសមានន័យថារដ្ឋមន្ត្រីការបរទេសអាស៊ានហើយនិងលេខាធិការដ្ឋានអាស៊ាននឹងបានធ្វើជាអធិបតីនៅក្នុងការចុះហត្ថលេខាលើសន្ធិសញ្ញា TAC បាទដែលមានប្រទេសដូចជាអូម៉ង់បាទក្រិចជាដើមហ្នឹងបានសុំចូលបាទហើយនៅក្នុងសន្និសីទសារព័ត៌មានដែលអាដាមគង់ភោគបានបង្ហាញពីលទ្ធផលត្រួសខ្ញុំសូមសង្ខេបថាពាក់ព័ន្ធទៅនឹង
រឿងនៅកោះតៃវ៉ាន់គឺអាស៊ានបានស្នើឲ្យភាគីពាក់ព័ន្ធទាំងអស់ហ្នឹងគឺជៀសវាងការបង្កហេតុនិងព្យាយាមចរចាដើម្បីឲ្យស្ថានភាពហ្នឹងមានស្ថានភាពល្អប្រសើរឡើងវិញហើយពាក់ព័ន្ធទៅនឹងរឿងរុស្ស៊ីនិងអ៊ុយក្រែនដែលកើតឡើងជាវិបត្តិនៃសង្គ្រាមនោះគឺអាស៊ានក៏បានស្នើឲ្យបញ្ចប់ចំនួននេះឲ្យបានលឿនបំផុតបាទព្រោះដោយសារតែចំនួននេះធ្វើឲ្យមានវិបត្តិជាសកលដូចជាអតិផរណាក៏ដូចជាតម្លៃហ្គាសតម្លៃអ៊ីនធឺណិតហ្នឹងឡើងថ្លៃផងដែរហើយពាក់ព័ន្ធទៅនឹងចំណុចសំខាន់នោះដែរគឺលោកបណ្ឌិតកៅកំហួនបាទដែលជារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីបាទនៃនាយករដ្ឋមន្ត្រីកម្ពុជាយើងហ្នឹងគឺលោកនឹងក្លាយជាអគ្គលេខាធិការដ្ឋានអាស៊ានបាទនៅឆ្នាំក្រោយតទៅបាទនៅឆ្នាំ2023ហើយពាក់ព័ន្ធនឹងចំណុចសំខាន់មួយទៀតដែរនោះគឺរដ្ឋមន្ត្រីការបរទេសបាទអាស៊ានទាំងអស់បាទគាត់បានឯកភាពឲ្យទីម៉ហ្នឹងចូលជាសមាជិកហើយបើនៅក្នុងកិច្ចប្រជុំវិញគឺរដ្ឋមន្ត្រីការបរទេសអាស៊ានបានជំរុញឲ្យលេខាធិការដ្ឋានអាស៊ានវាយតម្លៃឲ្យបានឆាប់ចប់នៅរបាយការណ៍នានាបាទដើម្បីដាក់ជូនទៅសុំការសម្រេចពីរដ្ឋមន្ត្រីការបរទេសរហូតដល់ប្រមុខដឹកនាំប្រទេសនៃអាស៊ានតែម្ដងហើយបើតាមប្រសាសន៍របស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនៅព្រឹកមិញនេះដែរគឺសម្ដេចបានបង្ហើបថាទីម៉ូឡេស្តេអាចនឹងចូលជាសមាជិកអាស៊ានហ្នឹងគឺនៅឆ្នាំក្រោយបាទហើយនៅបញ្ហាចុងក្រោយគឺជារឿងថ្មីមួយសម្រាប់កម្ពុជាដែលសម្ដេចតេជោហ៊ុនសែនបាទគាត់នៅក្នុងសន្ទរកថាព្រឹកមិញនេះដែរគឺបានលើកឡើងពីគំនិតដូចផ្ដើមចង់ឲ្យបង្កើតលេខាធិការដ្ឋានអស៊ឹបហ្នឹងនៅរាជធានីភ្នំពេញហើយបើតាមប្រសាសន៍របស់ឯកឧត្តមបណ្ឌិតគង់ភោគគឺពាក់ព័ន្ធទៅនឹងចំណុចនេះគឺពាក់ព័ន្ធនឹងសសរស្តម្ភសេដ្ឋកិច្ចហើយឧត្តមមន្ត្រីកម្ពុជាយើងក៏បានស្នើទៅបណ្ដាប្រទេសនានាជាសមាជិកអស៊ឹបហ្នឹងជួយគ្រប់គ្រងបាទទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីខណៈពេលនេះខ្ញុំបាទពិសិដ្ឋដែលបានធ្វើការផ្សាយផ្ទាល់ចេញពីសន្តាគារសុខាភ្នំពេញបាទពាក់ព័ន្ធទៅនឹងសន្និសីទសារព័ត៌មានដែលធ្វើឡើងដោយឯកឧត្តមគង់ភោគរដ្ឋលេខាធិការក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃកម្ពុជានិងជាអ្នកនាំពាក្យផ្លូវការនៃកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី55នៃកិច្ចប្រជុំពាក់ព័ន្ធបានបញ្ចប់តែប៉ុណ្ណេះខ្ញុំបាទសូមអរគុណជាមួយនឹងក្រុមការងារសូមអរគុណសូមគោរពលា